ពីទំហំចិនអូនយ៉ាងណានោះទេថាស្រឡាញ់ចង់ក្បែរលើពីពីសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការប្រាប់បែបណានឹងត្រឹមថាខ្វល់មិនបានបើសិនស្អែកព្រះអាទិត្យត្រូវរស់លន់អូនប្រកាន់មានតែបងរាក់ក្បែរប្រានអូនមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងបងចាំមើលខ្លួនឯងចោលអូនស្មោះប៉ុន្មានភីរយតែក៏យ៉ាងបងចាំមើលខ្លួនឯងចោលអូនស្មោះប៉ុន្មានភីរយមិននឹងប្រាប់ពីទំហំចិនអូនយ៉ាងណានោះទេថាស្រឡាញ់ចង់ក្បែរលើពីពីសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការប្រាប់បែបណានឹងត្រឹមថាខ្វល់មិនបានបើសិនស្អែកព្រះអាទិត្យត្រូវរស់លន់អូនប្រកាន់មានតែបងរាក់ក្បែរប្រានអូនមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងបងចាំមើលខ្លួនឯងចោលអូនស្មោះប៉ុន្មានភីរយចោលអូនស្មោះប៉ុន្មានភីរយមិននឹងប្រាប់ពីទំហំចិនអូនយ៉ាងណានោះទេថាស្រឡាញ់ចង់ក្បែរលើពីពីសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការប្រាប់បែបណានឹងត្រឹមថាខ្វល់មិនបានបើសិនស្អែកព្រះអាទិត្យត្រូវរស់លន់អូនប្រកាន់មានតែបងរាក់ក្បែរប្រានអូនមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងបងចាំមើលខ្លួនឯងចោលអូនស្មោះប៉ុន្មានភីរយតែក៏យ៉ាងបងចាំមើលខ្លួនឯងចោលអូនស្មោះប៉ុន្មានភីរយបើសិនស្អែកព្រះអាទិត្យត្រូវរស់លន់អូនប្រកាន់មានតែបងរាក់ក្បែរប្រានអូនមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងបងចាំមើលខ្លួនឯងចោលអូនស្មោះប៉ុន្មានភីរយតែក៏យ៉ាងបងចាំមើលខ្លួនឯងចោលអូនស្មោះប៉ុន្មាន